ចេញមកមុខបាំងតាំងកដាយប់តែម្ដងចាវិតស្នេហានិយាយទៅរឿងញ៉ាំទុកចិត្តដូចខ្ញុំពីរអ្នកចាចាញ៉ាំអីក៏បានដែរញ៉ាំយោញ៉ាំយោតែម្ដងហើយកាលពីម្សិលមិញពេលយើងចេញពីហាងកាហ្វេហើយគឺយើងឆ្លៀតចូលទៅញ៉ាំអីតិចតួចចឹងណាអ្នកទាំងអស់គ្នាចាដោយសារតែមានការឃ្លានជាខ្លាំងចាហើយមុននឹងញ៉ាំគឺតែយើងឆ្លៀតស្វីតអីចឹងទៅណាដើម្បីឲ្យរសជាតិម្ហូបយើងវាកាន់តែឆ្ងាញ់កាន់តែផ្អែមអីចឹងណាអ្នកទាំងអស់គ្នាចាហើយកនេះអត់មានញ៉ាំអីច្រើនទេគឺញ៉ាំសាច់អាំងអ្នកទាំងអស់គ្នាចានិយាយទៅគឺថាញ៉ាំសាច់អាំងគឺអត់ចេះទ្រាំទេញ៉ាំទៅដល់ណាក៏ញ៉ាំសាច់អាំងដែរឬតែសាច់អាំងសាច់អាំងសាច់អាំងពេញខួរក្បាលតែម្ដងតែថ្ងៃនេះយើងញ៉ាំសាច់អាំងបែបកូរ៉េមានគីមឈីមានអីចឹងណានិយាយទៅគឺកាន់តែជាតិតែម្ដងអ្នកនរគ្នាអើយគ្រាន់តែខ្ញុំមកបញ្ចូលសលេងខ្ញុំមានអារម្មណ៍ថាខ្ញុំឃ្លានទៀតហើយនេះនិយាយទៅបានដៃគូពីអ្នកស្នេហាខ្ញុំមកគឺថាញ៉ាំញ៉ាំញ៉ាំយោញ៉ាំយោតែម្ដងហើយឆ្ងាញ់ខ្លាំងអ្នកនរគ្នានិយាយទៅគឺថាញ៉ាំអត់ដកមាត់ទេចាឲ្យតែបានញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់អញ្ចឹងគឺថាមានការចូលចិត្តញ៉ាំជាខ្លាំងអ្នកនរគ្នាហើយឥឡូវនេះអ្នកនរគ្នាអាចមើលបានចាគឺថាពួកខ្ញុំញ៉ាំញ៉ាំយោញ៉ាំយោហ្មងអ្នកនរគ្នាអត់លេងសើចទេណានិយាយទៅគឺរសជាតិឆ្ងាញ់ខ្លាំងមែនតើហើយសំខាន់ដល់ពីអ្នកខ្ញុំគឺថាត្រូវដៃត្រូវជើងគ្នាណាហើយមិនមែនថាពួកខ្ញុំបង្ហោះតែរបៀបថាត្រូវត្រូវគ្នាអីអញ្ចឹងណាក៏ពិតពួកខ្ញុំក៏ឆ្លោះគ្នាខ្លះដែរអ្នកទាំងអស់គ្នាក៏ប៉ុន្តែយើងឆ្លោះតិចតួចអញ្ចឹងណាពេលយើងធ្វើការអីចឹងយើងខ្វែងគំនិតគ្នាខ្លះតិចតួចអញ្ចឹងទៅប៉ុន្តែខ្ញុំគិតថាអញ្ចឹងបើយើងខ្វែងគំនិតគ្នាខ្លះអញ្ចឹងក៏ល្អដែរយើងមានផ្ដល់យោបល់គ្នាទៅវិញទៅមកអញ្ចឹងណាបើថាគំនិតយើងស្របគ្នាពេកក៏ពិបាកដែរអញ្ចឹងបើយើងគំនិតខ្វែងគ្នាខ្លះយើងយល់ដឹងបន្តិចយើងបន្ថែមគ្នាទៅវិញទៅមកអញ្ចឹងវាល្អមួយយ៉ាងដែរអ្នកគ្នាចាប៉ុន្តែឆ្លោះគ្នាក៏មិនបានយូរដែរដោយសារតែគាត់ដឹងចំណុចខ្សោយរបស់ខ្ញុំពេលដែរខ្ញុំខឹងគាត់ឬក៏អន់ចិត្តរឿងអីមួយអញ្ចឹងណាគាត់ជូនយើងមកញ៉ាំអីគាត់របៀបថាធ្វើឲ្យយើងអារម្មណ៍ស្រស់ស្រាយវិញគាត់អត់មានធ្វើអ៊ូអាប់ដាក់យើងឯអ្នកនរគ្នានិយាយទៅគឺថាមានអីរបៀបមួយយ៉ាងដែរអញ្ចឹងណាស្នេហាបែបក្មេងៗក្មេងវ័យចាភ្ជុំហើយហើយអ្នកទាំងអស់គ្នាមកយើងបុកថែរក្សាសម្រស់តាំងពីខាងក្រៅពីខាងក្នុងវិញចាយើងប្រឡែងអស់ដៃហើយអ្នកនរគ្នាអញ្ចឹងគឺយើងត្រូវមកថែសម្រស់រឿងវិញអញ្ចឹងណាចាហើយខ្ញុំអត់មានអីទេចាគឺការថែសម្រស់ពីខាងក្នុងរបស់ខ្ញុំគឺងាយងាយស្រួលស្រួលហើយគឺរាល់ថ្ងៃហ្នឹងគឺខ្ញុំញ៉ាំជាមួយនឹងយ៉ាសកា collagen triple pie អ្នកទាំងអស់គ្នានិយាយទៅគឺល្អខ្លាំងមែនតើតាំងពីខ្ញុំញ៉ាំមកខ្ញុំសង្កេតឃើញខ្លួនឯងគឺប្លែកបានច្រើនខ្លាំងមែនតើមិនថាស្បែកមិនថាសក់កញ្ចក់របស់ខ្ញុំគឺថាចេញមកបែបសុខភាពល្អតែម្ដងអ្នកទាំងអស់គ្នាដោយសារតែខ្លួនយើងនៅពេលដែលសម្បូរជាតិ collagen គឺថាល្អខ្លាំងមែនតើតែម្ដងសក់កញ្ចក់របស់យើងដោះលូតលាស់បានល្អចំណែកស្បែកវិញក៏សភ្លឺថ្លាម៉ត់រលោងដែរអ្នកនរគ្នាស្បែកយើងចេញមកបែបគីឡូគីឡូតែម្ដងការញ៉ាំ collagen គឺសំខាន់ខ្លាំងមែនតើអ្នកទាំងអស់គ្នាជាពិសេសសម្រាប់មនុស្សស្រីយើងតែម្ដងនិយាយទៅគឺជួយបានច្រើនខ្លាំងមែនតើជួយឲ្យរដូវមកទៀងទាត់អីអញ្ចឹងណាអ្នកនរគ្នាសំខាន់ណាស់សក់ពីមុនគឺថាជ្រុះមកទាំងដៃទាំងដៃអ្នកនរគ្នាក៏ប៉ុន្តែឥឡូវនិយាយទៅគឺថាកូនសក់ដោះចាប់លេងជាប់ហើយហើយលេងជ្រុះតែម្ដងអ្នកនរគ្នាហើយសំខាន់ណាស់ពេលដែលយើងញ៉ាំហើយមានអារម្មណ៍ថាវាត្រជាក់ពីខាងក្នុងតែម្ដងមុខយើងក៏អត់សូវឡើងមុនទេនិយាយទៅកម្រឡើងមុនណាហើយវាជួយកាត់បន្ថយស្នាមយើងចេញពីខាងក្នុងតែម្ដងអ្នកនរគ្នាល្អមែនណាខ្ញុំបានញ៉ាំសំខាន់ណាស់យ៉ាសកា collagen triple pie មានកម្រិត MG រហូតដល់148,000អ្នកទាំងអស់គ្នានិយាយទៅគឺច្រើនខ្លាំងមែនតើអញ្ចឹងតើបានញ៉ាំទៅឆាប់ឃើញផលហើយញ៉ាំទៅឆាប់ប្លែកទេអ្នកនរគ្នាជួយសុខភាពយើងពីខាងក្នុងបានច្រើនខ្លាំងមែនតើអញ្ចឹងខ្ញុំ recommend ខ្លាំងណាសម្រាប់មនុស្សស្រីគ្នាយើងសាកមកញ៉ាំមកអ្នកនរគ្នាជាមួយយ៉ាសកា collagen triple pie ញ៉ាំហើយគឺដឹងតែជាប់ចិត្តហើយស្បែកស្អាតសម្រស់ក្មេងជាងវ័យហើយសំខាន់រសជាតិឆ្ងាញ់ទៀតញ៉ាំមួយថ្ងៃតែម្ដងទេ។